បាទបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទឥឡូវនេះមីកំពុងតែភ្លៀងផងរលឹមផងបាទអង្គឲ្យបាទតាំងពីព្រលឹមដល់ស្មើនេះម៉ោង 11 ជាងហើយបាទមិនទាន់រាំងទេបាទបាក់ណាស់បាទយើងច្រើនពេកក៏បាក់រាំងពេកក៏បាក់បាទវាមិនតម្រូវតាមចិត្តយើងទេបាទឥឡូវនេះបាទតស៊ូបាទភ្លៀងទាំងរលឹមបាទពុកស្មៅគោឥឡូវនេះបានមកត្រង់ហើយបាទត្រង់ហើយបាទរវល់អត់ការងារយ៉ាងម៉េចក៏ទៅនៅតែឆ្លៀតបាទឆ្លៀតជ្រៅព្រឹកម៉ោង3 កន្លះ 4នេះចាប់ដើមជ្រូតស្មៅហើយបាទជួនអីក៏ជ្រូតលើកោកជួនអីក៏ជួនក្នុងទឹកទុកជ្រូតបាទអូបាទមានគ្រប់បែបយ៉ាងទាំងអស់ខាងណាទៅបានគោមានស្មៅស៊ីម៉ោង 6 ម៉ោង 5 ម៉ោង 6 1 កន្លះចូលធ្វើការអញ្ចឹងជ្រូតម៉ោង 3 ទៅភ្លឺស្រាងភ្លឺច្បាស់យើងបានបន្ទុកបំរុងទុកឲ្យគោស៊ីថ្ងៃនេះគឺថ្ងៃស្អែកបាទថ្ងៃនេះថ្ងៃស្អែកគិតតទៀតបំបានជ្រូតពេលងាយទេជ្រូតពេលព្រឹកបាទងើបជ្រូតម៉ោង 3 កន្លះហើយដល់ 4 ហ្នឹងទៅពេលងាយជ្រូតម៉ោង 5 ម៉ោង 5 កន្លះទៅម៉ោង 6 ម៉ោង 7 ហើយបានបន្ទុកកោស៊ីបាទលើនេះកំពុងទុកស៊ីហើយបាទនេះពុំពេញមាត់មកស្មៅស្ងាយបាទមើលស្ងាយខ្លះស្មៅស្អីឆ្លងខ្លះស្មៅស្អីគេដូចស្មៅជៀនដុះលើទឹកខ្លះមិនតស៊ូទេខ្លាចតែងាយខ្លាចតិចខ្លាចខ្យល់ខ្លាចក្តៅអីបាទយើងចាំសត្វគឺវាសត្វអត់មានអីស៊ីទេនេះអ្វីសំខាន់ជាងការចូលចិត្តទេបាទតែយើងចូលចិត្តយើងស្រឡាញ់ទៅបីលំបាកយ៉ាងម៉េចក៏តស៊ូដែរបាទបាន 2 ខែហើយមេលើកូននេះដល់កនេះបោកតែច្រឡំតែឈ្មោលមិនឈ្មោលទេមេញីខ្នងគេឡើងដាងសាំងស្លូតក៏ចិត្តឲ្យឯលេងមកបោកគេមកក្បាលគេទៅជាគេនេះបោកធំជាងមេទៀតបោកបាន 9 ថ្ងៃ9 ថ្ងៃ 9 ខែហើយបាទបាន 9 ខែតាំងពីថ្ងៃទី 8 បាទចូលដល់ខែ 10 នេះថ្ងៃទីដល់ថ្ងៃដល់ខែ 11 ថ្ងៃទី 8 បាន 10 ខែចូលដល់ខែ 11 ថ្ងៃទី 8 បាន 10 ខែឥឡូវទៅបាន 9 ខែជាង 9 ខែតាំងពីថ្ងៃទី 8លើនេះថ្ងៃ 10 ប្រមាណហើយថ្ងៃនេះថ្ងៃ 10 ប្រមាណនេះវ៉ៃឆែកមើលទូរស័ព្ទដល់ថ្ងៃទីប៉ុន្មានថ្ងៃនេះថ្ងៃទី 13 14 យ៉ាង 13បាន 9 ខែប្រហែលថ្ងៃហើយ 3 4 ថ្ងៃជ្រូតលើទឹកទេបាទស្មៅដុះជ្រូតត្រឹមទឹកក្រោមទឹកតិចតួចបានអត់អីទេស៊ីតែបើយើងជ្រូតទៅជ្រៅកន្លះម៉ែត្រទៅក្នុងទឹកអីវាអត់ស៊ីទេវាខុសពីក្របីតែបើយើងទម្លាប់វាក៏វានៅតែស៊ីប៉ុន្តែមិនទម្លាប់អញ្ចឹងបាទជ្រូតលើទឹកក្រោមទឹកផាជាមួយទឹកអីបានអត់អីគោស៊ីបានតែបើជ្រៅដល់កន្លះម៉ែត្រជាងអីវាស្លែវាកាន់ធ្នឹមនឹងដើមស្មៅវាអត់ស៊ីធំក្លិន
ប៉ុន្តែបានមួយថ្ងៃហើយរួចមួយថ្ងៃនោះនគរចោលនោះទៀតដាក់ក្របឲ្យលោកគោក្បីគេលែងមកស៊ីស្មៅបំរុងមេនេះកូន3នៅក្នុងពោះកូន3នៅក្នុងពោះបាទវាឆ្ងាញ់គេហើយបាទបន្ទវងរីអាចដែរស៊ីស្ងែនេះស្ងែផើមចេញការខ្លះមិនទាន់ចេញខ្លះគង់តែផើមស្ងែបាទបើវាការចេញមកចំហឹងយើងឲ្យគោស៊ីក៏មានបញ្ហាដែរក្អកបាទគោក្អកតែបើមួយចាស់អីទេបាទធម្មតាការនៅខ្ចីឡើយតែបើការរឿងចាស់ដឹងតែមានបញ្ហាហើយបើនៅតែការវាហុយវាស៊ីទៅវាហុយទៅវាចូលតាក់នឹងអំពងខ្យល់ឬក៏កន្លែងណាមួយធ្វើឲ្យគោវាក្អកวันนี้បងផើមឲ្យផ្កាមួយបាទអញ្ចឹងអត់អីទេអាចឲ្យវាស៊ីបាននេះមានដើមនេះដែរនេះដើមគេហៅដើមពីលុចាប់និយាយចាប់ភ្លេចបដោយវាលើទឹកក្នុងដើមហ្នឹងពីស៊ីលុកឆែតបាទកឆែតរំនឹករោកឆែតឃើញបាទដើមកឆែតបាទលំឡើងដល់បាញ់ទឹកសោះស្គុះបាទជាញញបាទជាញញបាទចង់ហាថ្ងៃមកស្ទុះ1ម៉ោង2ម៉ោងទៅយើងយកបាញ់ទឹកវាហើយចងវាឲ្យស្រក់ទឹកឲ្យស្អាតតិចទៅយើងចូលកន្លែងស្នូកចំណីបាទអីស្អីក្រៅពីស្មៅស្ងាយទេបាទពិបាករកស្មៅផ្សេងណាដល់ទឹកឡើងទឹកលិចអស់ហើយធ្វើការបាទធ្វើការឲ្យគេឲ្យឆ្លៀតចិញ្ចឹមគោបាទតែឆ្នាំនេះប្រហែលជាចូលខែ3ខែ4ខែ5ហើយបាទយកទៅជាការបាទធ្វើជាការម្ដងលែងធ្វើការឲ្យគេបាទទៅដាំស្មៅនៅជាការដាំស្វាយចន្ទីដាំអីនោះហើយយកគោទៅចិញ្ចឹមនឹងតែម្ដងប៉ុណ្ណឹងទៅទិញថែមបាទទិញថែមបាន2បាន3ទៀតបាទមេល្អជុំបាទដូចជានេះជាដើមបាទប៉ុណ្ណេះបានហើយបាទល្អពេកក៏យើងវាអត់មានលុយទិញដែរអញ្ចឹងមេរបស់នេះវានឹងសំរុំវាមិនថ្លៃពេកក៏មិនថោកពេកដែរបាទ
តិចទៀតកន្លះឆ្នាំជាងអីទៀតយ៉ាងយូរមួយឆ្នាំទៀតមួយនេះជួយពង្រីកសមាជិកថ្មីទៀតបាទមេក៏ជួយពង្រីកកូននេះក៏ជួយពង្រីកបាទអញ្ចឹងវាទៅធ្វើឲ្យមានសមាជិកច្រើនហើយថ្ងៃមុខបាទសូមអរគុណសូមជម្រាបលាបាទ